រូបសញ្ញាវីដេអូអើឃើញចានៅផ្លឹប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 វាផ្លឹបអត់អូនេះផ្លឹបផ្លឹបផ្លឹបអូលោដូចដែរចាសាំសុងស្អីអានេះ Vivo បើភ្លើងទៅភ្លើងមិនទេមិនទេកុំបាទនេះឡើងប្រគួនជើងឡើងប្រគួនជើងមុននេះទីមុននេះទីបានមកឡូតាមទៅមកឡូ3តិចមែនអូទៅជើងហ្នឹងគេ